នៅពេលដែលបបាយចិត្តខ្លាំងឬក៏នៅពេលដែលសាតនៅពេលដែល stress មនុស្សយើងតែងតែគិតរឿងផ្សេងៗឬក៏ដេកឃុំខ្លួនឯងនៅក្នុងបន្ទប់ក៏ប៉ុន្តែអចង់ឲ្យបងប្អូនទាំងអស់គ្នានៅបន្តធ្វើរឿងទាំងអស់នេះទេសាកធ្វើរឿង3យ៉ាងដែលខ្ញុំនឹងប្រាប់នេះជីវិតបងប្អូនទាំងអស់គ្នានឹងមានជំនឿចិត្តនៅលើខ្លួនឯងច្រើនជាងមុនសាប៊ូកក់សក់ក្លិនជាមួយនឹងរូបមន្តនិងបច្ចេកវិទ្យាមកពីប្រទេសកូរ៉េជួយបំប៉នសក់តាំងពីឫសសក់រហូតទៅដល់ចុងសក់ជួយឲ្យសក់ក្រាស់រឹងមាំនិងភ្លឺរលោងគួរឲ្យស្រឡាញ់អស់បារម្ភទៀតហើយជាមួយនឹងក្លិនអាន់ទី Hair Fall មានក្លិនគឺគ្មានសក់ជ្រុះសម័យកាលកាន់តែជឿនលឿនការប្រកួតប្រជែងកាន់តែខ្ពស់ធ្វើឲ្យមនុស្សយើងមានមហិច្ឆតាចង់ធ្វើរឿងជាច្រើននៅពេលដែលយើងមិនបានសម្រេចរឿងណាមួយវាធ្វើឲ្យយើងបាក់ទឹកចិត្តយើងអត់សប្បាយចិត្តយើងមានអារម្មណ៍ថាសែតយើង stress យើងស្មុគស្មាញជាមួយនឹងបញ្ហាដែលយើងកំពុងតែជួបនេះខ្លះជួបជាមួយនឹងបញ្ហាការសិក្សាការងារឬក៏ជួបជាមួយបញ្ហាស្នេហាឬក៏គ្រួសារដែលធ្វើឲ្យពួកគាត់នឹងជាយាមនៅក្នុងការខំខ្លួនឯងអត់ចង់ទៅជួបណាគេទាំងអស់កន្លែងទៅនេះគឺធ្វើឲ្យបងប្អូនទាំងអស់គ្នានឹងជួបបញ្ហាមួយទៀតនោះគឺបញ្ហា depression អញ្ចឹងកុំបដិខ្លួនឯងដល់ថ្នាក់នឹងបងប្អូនទាំងអស់គ្នាគួរតែទាញខ្លួនឯងឡើងមកអញ្ចឹងដើម្បីទាញខ្លួនឯងបានចេញពីកន្លែងទៅនឹងបងប្អូនទាំងអស់គ្នាត្រូវគិតរឿងដែលមានប្រយោជន៍សម្រាប់ខ្លួនឯងអញ្ចឹងរឿងដែលបងប្អូនគួរធ្វើនោះគឺទី1បដោះក្តីស្រឡាញ់ទៅកាន់ខ្លួនឯងសិនយើងកុំបន្ទោសខ្លួនឯងយើងកុំអាប់ខ្លួនឯងកុំគិតថាខ្លួនឯងនឹងអន់កុំគិតថាគេខ្លាំងជាងយើងកុំគិតថាខ្លួនឯងនឹងគឺមិនអាចធ្វើបានព្យាយាមទាញខ្លួនឯងចេញរឿងដែលអាចជួយបងប្អូនទាំងអស់គ្នាស្រឡាញ់ខ្លួនឯងបានច្រើនជាងមុនបើសិនជាយើងកំពុងតែ stress ខ្លាំងខ្ញុំមាន3វិធីដែលជួយបងប្អូនអាចទាញខ្លួនឯងចេញបានលឿនទី1គឺកុំនៅក្នុងបន្ទប់បងប្អូនទាំងអស់គ្នាអាចចេញទៅហាត់ប្រាណនៅកន្លែងហាត់ប្រាណគឺជាកន្លែងមួយដែលជួយបងប្អូនទាំងអស់គ្នាបន្ធូរអារម្មណ៍តានតឹងបានច្រើនបំផុតការហាត់ប្រាណគឺវាជាផ្នែកមួយដែលជួយឲ្យអារម្មណ៍របស់យើងនឹងគឺល្អស្រស់ថ្លាឡើងវិញពេលដែលយើងព្យាយាមនៅក្នុងការបញ្ចេញធម៌ពលនៅក្នុងការហាត់ប្រាណវាធ្វើឲ្យរាងកាយរបស់យើងនឹងគឺមានភាពស្វាហាប់ជាងមុនកាត់បន្ថយភាព stress នៅពេលដែលយើង stress គឺរាងកាយរបស់យើងគឺស្ពឹកស្រពន់ខ្លាំងមែនទែនវាអត់ចង់កម្រើកវាអត់ចង់ធ្វើអីទាំងអស់វាចង់តែគេងហើយធ្វើបងប្អូនទាំងអស់គ្នាកាន់តែមានអារម្មណ៍ថាសំពីតអញ្ចឹងហើយកុំនៅមួយកន្លែងត្រូវតែក្រោកដើរចេញទៅហាត់ប្រាណឬក៏ទៅដើរទៅជិះកង់ឬក៏ទៅកន្លែងទៅណាដែលមានបរិយាកាសដែលល្អចំណុចទី2បើសិនជាបងប្អូនកំពុងតែប្រវាចិត្តឬក៏ stress ខ្លាំងខ្ញុំជឿថាសម្រស់របស់បងប្អូនប្រកាសច្បាស់ស្រុតឬក៏ថមថយទៅតាមនឹងហើយសម្រស់របស់យើងគឺអត់អាចស្អាតបានទេបើសិនជាអារម្មណ៍ឬក៏ផ្លូវចិត្តខាងក្នុងរបស់យើងវាអត់ល្អអញ្ចឹងរឿងដែលបងប្អូនត្រូវធ្វើបើសិនជានៅផ្ទះមានម៉ាស៊ីនឆ្ពង់ឬក៏គ្រឿងឆ្ពង់បងប្អូនអាចធ្វើការឆ្ពង់បានការឆ្ពង់នេះគឺជាផ្នែកមួយដែលជួយសម្រួលទៅដល់សរសៃឈាមក៏ដូចជាផ្នែកអារម្មណ៍របស់យើងបានល្អបំផុតតែពេលនេះក្រៅតែពីការឆ្ពង់បងប្អូនអាចទៅកន្លែង steam sauna ក៏បានដែរដើម្បីធ្វើឲ្យយ៉ាងណារាងកាយរបស់យើងបានបញ្ចេញជាតិញើសបញ្ចេញថាមពលដើម្បីកុំឲ្យយើងនឹងនៅតែមកកន្លែងហើយមានអារម្មណ៍ថាស្មុគស្មាញនិងគិតច្រើនពងនេះផងដែរក៏វាជួយឲ្យសម្រស់របស់យើងនឹងស្រស់ស្អាតឡើងវិញផងដែរនៅពេលដែលយើងឆ្ពង់ទៅវាធ្វើឲ្យសាច់ឈាមរបស់យើងទាំងស្រស់ថ្លាជាងមុនហើយធ្វើឲ្យសម្រស់របស់យើងនឹងក៏មើលទៅស្រស់បោះជាងមុនផងដែរល្អជាជាងដែលបងប្អូនទាំងអស់គ្នាខំខ្លួនឯងនៅតែក្នុងភួយនៅតែក្នុងបន្ទប់អត់ប្រមមានសកម្មភាពធ្វើឲ្យទាំងអស់ហើយបញ្ហាក៏មិនអាចដោះស្រាយបានផងដែរចូលដល់ចំណុចទី3នោះគឺបងប្អូនអាចចេញទៅខាងក្រៅជួបមិត្តភ័ក្តិថ្មីៗឬក៏មនុស្សថ្មីៗដើម្បីធ្វើការចែករំលែកឬក៏សាកសួរគេពីបទពិសោធន៍របស់គេកន្លងមកដែលគេធ្លាប់ជួបឬក៏គេធ្លាប់ដោះស្រាយអញ្ចឹងការធ្វើបែបនេះគឺនឹងធ្វើឲ្យបងប្អូនទាំងអស់គ្នាអត់មានអារម្មណ៍ថាខ្លួនឯងនៅម្នាក់ឯងឬក៏មានអារម្មណ៍ថាឯកានៅពេលដែលយើងជួបបញ្ហានោះទេដូច្នេះការនិយាយឬក៏ការបើកចិត្តនៅក្នុងការប្រាប់រឿងខ្លួនឯងទៅកាន់នរណាម្នាក់ជាជាងដែលយើងបៀមទុកនៅក្នុងចិត្តម្នាក់ឯងក៏វាជារឿងដែលល្អដែរពីព្រោះថាមិនត្រូវដៃគូដែលកំពុងតែសន្ទនាជាមួយយើងក៏អាចនឹងមានគំនិតល្អនៅក្នុងការចែករំលែកពីបទពិសោធន៍របស់គាត់ដែលគាត់ធ្លាប់ជួបមកកាន់យើងហើយយើងក៏អាចទទួលបានបទពិសោធន៍និងរៀនសូត្រពីគ្នាផងដែរនេះគឺជា3វិធីដែលអាចជួយបងប្អូនទាំងអស់គ្នាកាត់បន្ថយភាពស្មុគស្មាញនៅក្នុងរាងកាយកាត់បន្ថយភាព stress ដែលយើងកំពុងតែមាននិងអាចដោះស្រាយបញ្ហាដែលយើងកំពុងតែជួបផងដែរអូខេនៅក្នុងវីដេអូនេះមានតែប៉ុណ្្នឹងជួបគ្នាជាមួយនឹងអេដមីននៅវីដេអូក្រោយ